សូមគោរពជំរាបសួរបងប្អូនអ្នកនយមនឹងតាមដានស្នាដៃចំណេះដឹងផ្សេងៗតាមបណ្ដា YouTube ទាំងអគ្នាខ្ញុំបាទសូមជូនព័ត៌មានក្រោមចំណងជើងថាអបអសាទរក្រោយរៀបការបាន២ខែភរិយាសម្រាលកូនប្រកបដោយសុខភាពបូទីបាសួរអ្នកគ្រប់គ្រងថា គេនៅចាំបានថាក្រោយពីស្វែងយលចិត្តនឹងមានកូនជាមួយគ្នានោះលោកផែនប៊ូទីនិងអ្នកនាងបាសូនីយ៉ាដែលជាជនជាតិបាអ៊ុត្រីសបានរៀបការជាមួយគ្នាតាមបែបបាគ្រីសសាសនានៅឯប្រទេសកំណត់ភរិយាកាលពីខែកញ្ញាកន្លងទៅពិធីមង្គលការរបស់អ្នកនិពន្ធរពញយមរុងនេះធ្វើឲ្យតាមបាយ ព្រះសាសនាមានអ្នកចូលរួមមិនសូវច្រើនដោយពិធីមង្គលការតាមប្រពៃណីខ្មែរក៏ប៉ុន្តែតែពួកគេបាននៅពិតជាមានក្តីសុខពូពេញទៅដោយស្នាមញញឹមពិធីមង្គលការពួកគេធ្វើឡើងនៅឯប្រទេសអូទ្រីសកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2022កន្លងទៅនេះក្នុងពេលនោះបា លោកប <prosêm> ូទីក៏បានធ្វើការឡាយចិកម្មភាពមង្គលការរបស់ខ្លួនផងដែរជាមួយគ្នានេះលោកក៏បានបង្ហល់រូបថតជាច្រើនសន្លឹកអមដោយសារបញ្ជាក់យ៉ាងខ្លីថាខ្ញុំមានប្រពន្ធឲ្យបងប្អូនក្រោយរៀបការប្រមាណជា2ខែភរិយារបស់លោកក៏បានសម្រាលបានកូនប្រកបតដល់សុវត្ថិភាពលោកបូទីបានបង្ហល់រូប បាទថតប្រើងារនឹងកូនស្រីអមដោយភាសារៀបរាប់ជាភាសាអង់គ្លេសដែលមាននៃជាភាសាខ្មែរសុស្ដីពិភពលោកជួបក្តីស្រឡាញ់ថ្មីនៃជីវិតរបស់ពួកយើងគឺសមាជិកថ្មីម្ដាយឈ្មោះបាទសូសូយ៉ាចោះកូនវិញឈ្មោះអាយវិញតាមរយៈនេះអ្នកគ្រប់គ្រងឆ្លើយតបជាច្រើននៅក្នុងនោះមានការលើកឡើងថា បាទដូចនេះកម្មវិធីគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូនរងចាំយូសូមមេត្តា like និង subscribe ទៅកាន់ channel របស់ខ្ញុំបាទដើម្បីទទួលបាននូវកម្មវិធីថ្មីថ្មីរបស់ខ្ញុំអរគុណសូមជម្រាបលា